បាទស្ដីមួយថ្ងៃហ្នឹងមានចម្រៀងមួយបទបែកក្ផ្លែងបាទជឿនទាំងអស់គ្នាស្ដាប់បាទហើយតែងមិនមែនតែតែខ្ញុំទេណាតែងដោយកូនសិស្សខ្ញុំ Mr. Finn ព្រោះខ្ញុំនេះ Mr. Free បាទហើយមើលកញ្ចក់ហ្គីតាហើយនេះយកក្រូបខារ៉ាបាវយកមកខ្ញុំមកទៅកញ្ចក់គេតែតោះចង់ដាក់បន្ទមួយក្ផ្លែងមិនគាត់តែងមកក្ផ្លែងខ្ញុំអត់សូវចេះដែរខ្ញុំជឿតាំងពីជួបស្រីជួបមីស្នូជួបនំនូជួបហើយហានីពីបងជួបជួបไม้เบบี้ជួបស្រងឈវីចប់ទៅមិនក្ផ្លែងទេគាត់តែជួបជួបជួបពេកចឹងនឹងជួបស្អីខ្លះបាទអរគុណបាយបាយសួស្ដីអឺសាមញ្ញគាត់ផុសវីដេអូបាត់គាត់ថ្មីហើយនោះខ្ញុំផុសម្ដងបាត់ថ្មីដែរគាត់ម្ចាស់បាត់សាមួនplong to be continue អូកាត់ plong ហ្នឹងអូធំខូតអូនគុំអើយអូនទៅកុំគាត់បើគុំអើយទៅឆ្ងាយពីបងចាំណាស់តែស្នូមកសាមមកខាប់សោយោខាប់បោះដល់យំខាប់ខាប់ខាប់3 2 1អាសិនអាដូចផ្កាយអោផ្កាយលើនេះក៏បើបាត់នេះកំសត់ទេមិនគាត់ក្ប្លែងសាមញ្ញផោបាត់ថ្មីហ៎ទៅជួបពេលទឹកភ្នែកណាដើមដើរអត់ជួបមួយនាទីជាងឯណាអូនគុំអើយអូនទៅ
គាត់សាំហូបលឺមោះដាច់មិនឈៀងទៅខាតមិនទេមកបាត់ហ្នឹង2នាទីដែរពីស៊ីមើលចាស់ទីបៃថ្មីទៅទៅឈៀងមកលោកខ្លួនអូនគុំអើយអូនទៅលោកគាត់ពើគុំអើយទៅឆ្ងាយពីបងចាំណាស់ណាស់សងសាដែលថ្លៃសូមស្រង់ឈរនៃមេត្តាបងផងគាត់អូនយ៉ាងណាក៏គាត់បានខំតង់ណាអើជូនផ្កាអើយតាមអូខាត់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 អើក៏ថាបានដែរលុបចោលដែរបាទសំបាយក៏លោធ្ងន់អូហ៊ានផតទេអាលោកគាត់អូនគុំអើយអូនទៅលោកគាត់បើគុំទៅឆ្ងាយពីរូបបងចាំណាស់ណាស់នំបងត្រូវកាស្រីទុំជាយ៉ាងណាក៏យើងធ្លាប់ជាសងសាដែលថ្លៃសូមស្រង់ចរណៃមេត្តាមកគាត់យ៉ាងណាคนมันบ้าปรกยานมีเกจจังไทยรู้สรีบองเชียนยังทำไมบ้านตรังไตยงแม่อ่อนเช่นเตบองปรังทเวคลวนสะหดบนลงมันอ้อยอ่อนดึงถ้าบองชื่อเตเตจ